ខ្សែភាពយន្តជីវិតរឿងកូនតេរឆាតហើយជុំមាននាងខាងនេះហេជាអ្នកណាដែរក្មួយខ្ញុំជាសំស័តបងត្រាស់ហ្នឹងហើយយ៉ាងម៉េចខ្ញុំឃើញខ្ញុំឯងនេះណែនាំណែនាំមកទិញទឹកសុទ្ធតែម្ដងសោះសួរនាំសួរនាំបដាយបដៅអីបដាយបដៅជាងអីទៅទៀតអូប្រពន្ធរបស់ក្មួយឯងបានប្រពន្ធខ្ញុំហើយយ៉ាងម៉េចដែរចុះម៉េចទៅខោអីអំមិនដែលឃើញនឹងណាក្មួយបើអំមិនដែលឃើញអំក៏សួរទៅត្រូវហើយព្រោះអីខ្ញុំទៅតែមិននៅទេហើយអំឯងចេះដឹងរឿងច្រើនម្ល៉េះអត់ណាស់របស់គេសោះចេះដឹងអីចេះដឹងលក់តែទឹកសុទ្ធទៅចាំបាច់និយាយច្រើនម្ល៉េះបាត់តែមកយំនាំប្រពន្ធមកឲ្យចងោតែម្ដងយ៉ាងម៉េចពួកខ្ញុំឆ្លាញ់គ្នាមិនបានទេបាត់មកយំมันអានខ្លាំងជាប្តីប្រពន្ធបានទេមែនទេអីអំឯងចេះដឹងរឿងគេច្រើនម្ល៉េះកាន់ធัวកាន់អានទៅកុំចេះដឹងរឿងគេពេកលក់តែទឹកសុទ្ធទឹកបានហើយអឺអឺអាអាអំនេះវាមិនចេះចង់ដឹងរឿងគេទេតែអំវាឆ្ងល់ឆ្ងល់អីកុំចេះឆ្ងល់រឿងគេច្រើនពេកចាំបាច់និយាយវិញឆ្ងាយព្រាមបដៅអើយព្រាមបដៅខ្ញុំថ្លង់ណាចាស់ហើយកុំចង់ដឹងរឿងគេច្រើនពេកកាន់ធัวកាន់អានខ្លាំងទឹកអំអូរឿងអំឯងតែរស់ស៊ីអំឯងទៅកុំចេះដឹងរឿងគេពេកអើអាយអំសុំទោសអញ្ចឹងថ្ងៃក្រោយណាបើសិនជាចង់ដឹងរឿងរបស់ពួកខ្ញុំទៀតប្រយ័ត្នខ្ញុំនេះយកទឹកសុទ្ធញាត់មាត់អំទៅក្លឹបសិល្បៈតារាក្លាសិកមានទទួលសហការផលិតនៅខ្សែរឿងខ្លីៗបែបអប់រំជាមួយនឹងផលិតផលប្រេនប្រេនគ្រប់ប្រភេទជាពិសេសមានទទួលជ្រើសរើសបង្ហាត់បង្រៀនជំនាញផ្នែកខាងសម្ដែងនិងច្រៀងសម្រាប់អ្នកថ្មីដែលមិនទាន់ចេះសោះនឹងមានទទួលតារាចម្រៀងថ្មីថ្មីប្រុសស្រីដែលមានអាយុចាប់ពី10ឆ្នាំដល់25ឆ្នាំសូមទំនាក់ទំនងតាមលេខទូរស័ព្ទ093 87 38 87ឬ017 74 ការ៉េ 2សូមកុំភ្លេចចូលទៅកាន់ Facebook Page Classic C Production ចុច Like ដើម្បីទទួលបានព័ត៌មានថ្មីថ្មីមុនគេបង្អស់ឧបត្ថម្ភដោយលោកជំទាវរីយ៉ាត្រាណេផលិតផលថាវីបរ៉េនថែរក្សាសម្រស់ឲ្យក្មេងជាងវ័យនាំចូលមកពីប្រទេសថៃសុទ្ធ 100% ទំនាក់ទំនងតាមទូរស័ព្ទលេខ092 63 46 63 010 63 46 63 Happy 168សេវាកម្មទទួលបញ្ចាំប្លង់ដីប្លង់ផ្ទះឡានម៉ូតូនិងគ្រឿងមីពេជ្រគ្រប់ប្រភេទទូទាំង25ខេត្តក្រុងទំនាក់ទំនងផ្នែកទីផ្សារតាមលេខទូរស័ព្ទ017 74 ការ៉េ 2ឬ093 87 38 87